និយាយពីរឿងពេលទៅទិញសាច់ម្ដងឲ្យតែទៅដល់កន្លែងទិញសាច់ម្ដងម្ដងហើយជួបអ៊ំអ៊ំអ៊ីអ៊ីនិយាយទៅគាត់ឃើញខ្ញុំទិញសាច់គាត់លាន់មាត់ភ្លាមហ្មងគាត់ថាងាប់ហើយមាត់តែ2មាត់តែ3ហើយទិញសាច់ច្រើននេះក៏ច្រើនយ៉ាងនេះហើយខ្ញុំនេះសាច់បដាអីបដាឆ្លើយទៅគាត់វិញថាចំមិនហូបមកពេលអស់ណាអ៊ីណាអ៊ំអីអញ្ចឹងទៅហើយតែជាក់ស្ដែងនេះគឺខ្ញុំទិញច្រើនអញ្ចឹងមែនខ្ញុំទិញលាយគ្នាអានេះផងអានោះផងទៅសរុបចូលគ្នាឡើង2 3គីឡូដូចជាក់ស្ដែងអឺមួយថាសនេះអញ្ចឹងឲ្យចូលឡើង3គីឡូ3គីឡូជាងហើយសាច់3ជាន់1គីឡូជាងអញ្ចឹងទៅជើងជ្រូកនឹង2ជាហៀង1គីឡូជាងអញ្ចឹងទៅហើយនឹងមានសាច់ស្មាមុខបន្ថែមទៀតហើយបើថាទៅកន្លែងសាច់គោវិញគឺខ្ញុំទិញសាច់ឆាផងសាច់ប្រឡាក់ផងមានឆ្អឹងផងមានសាច់ស្លម្ជូរគ្រឿងអញ្ចឹងផងទៅខ្ញុំទិញលាយគ្នាយកមកទុកនៅផ្ទះហើយពេលទិញមកដល់ផ្ទះហ្នឹងខ្ញុំយកវាមកលាងសម្អាតឲ្យបានស្អាតហើយខ្ញុំបែងចែកដាក់ប្រអប់តាមផ្នែកផ្សេងផ្សេងអញ្ចឹងទៅថាសាច់ណាត្រូវឆាសាច់ណាត្រូវស្លអញ្ចឹងទៅណាហើយដូចជើងជ្រូកនេះអញ្ចឹងហើយខ្ញុំឃើញល្អរដងទិញតែមួយឈៀងហើយលើកនេះទិញឡើងពីរជាហៀងហ្មងហើយទិញហើយនេះខ្ញុំឲ្យគេរត់ឲ្យគេឲ្យស្អាតទៅហើយមកដល់ផ្ទះវិញហ្នឹងខ្ញុំលាងខ្ញុំកោសឲ្យស្អាតដែរបន្ថែមទៀតអញ្ចឹងទៅហើយពេលទិញហ្នឹងខ្ញុំមិនឲ្យគេកាប់ដោយដាច់ស្បែកទេខ្ញុំឲ្យគេកាប់ដាច់តែឆ្អឹងទេតែនៅសល់ស្បែកនៅទាំងមូលអញ្ចឹងពេលមកដល់ផ្ទះគឺយើងស្រួលលាងសម្អាតណាបន្ទាប់ពីលាងសម្អាតបានស្អាតហើយហ្នឹងខ្ញុំបានកាប់ជើងជ្រូកហ្នឹងជាដុំតូចតូចឲ្យហើយបន្ទាប់មកខ្ញុំបានដាក់ដាំទឹកមួយឆ្នាំងហើយខ្ញុំបន្ថែមអំបិលបន្តិចហើយនិងទឹកខ្មេះបន្តិចដើម្បីស្រុះជើងជ្រូកហ្នឹងខ្ញុំដាក់ទឹកខ្មេះហ្នឹងដើម្បីជួយកាត់ក្លិនឆ្អាបរបស់សាច់ជ្រូកហ្នឹងណាកាត់អាក្លិនដែលគេហៅថាក្លិនជ្រូកហ្នឹងឯងហើយខ្ញុំស្រោះជើងជ្រូកហ្នឹងប្រហែលជា5នាទីអីទើបខ្ញុំស្រង់វាចេញខ្ញុំស្រង់ជើងជ្រូកហ្នឹងចេញហើយគឺខ្ញុំយកទៅលាងទឹក2 3ទឹកអីទៀតនិយាយទៅលាងឲ្យច្រើនទឹកមកលាងដើម្បីឲ្យវាស្អាតល្អមុននឹងយើងយកទៅដាក់ក្នុងប្រអប់ទុកក្នុងទូទឹកកកលាងហើយហ្នឹងគឺខ្ញុំយកវាទៅដាក់បែងចែកមកប្រអប់មកប្រអប់ដើម្បីទុកសម្រាប់ធ្វើម្ហូបអាណាទុកធ្វើម្ហូបអីអាណាទុកធ្វើម្ហូបអីអញ្ចឹងទៅហើយខ្ញុំមិនមែនទៅមិនចេះទេអារឿងរៀបចំទុកដាក់សាច់ទុកធ្វើម្ហូបមកពេលមកពេលហ្នឹងណាខ្ញុំចេះតាំងពីខ្ញុំមិនទាន់មានប្តីមានកូនណាព្រោះពេលដែលខ្ញុំមកធ្វើការនៅកពតវិញហ្នឹងពេលខ្ញុំចេញពីធ្វើការវិញគឺខ្ញុំត្រូវធ្វើម្ហូបអញ្ចឹងអ៊ំនៅផ្ទះគាត់ជាអ្នកដាំបាយពេលខ្ញុំមកដល់ផ្ទះគឺខ្ញុំធ្វើម្ហូបហ្នឹងអញ្ចឹងហើយពេលខ្ញុំទិញសាច់ទិញអីហ្នឹងគឺខ្ញុំហាន់ជាដុំតូចតូចដាក់ជាផ្នែកជាផ្នែកគ្រាន់តែពីមុនគឺអត់បានដាក់ប្រអប់តូចតូចអញ្ចឹងទេគឺខ្ញុំដាក់មកប្រអប់ធំហ្មងគ្រាន់តែខ្ញុំច្រកថង់ជាផ្នែកដុំដុំអញ្ចឹងទៅទុកមកពេលមកពេលណាច្រកកូនថង់ទូចទូចមួយទៅដាក់មកប្រអប់ចូលគ្នានឹងឯងហើយខ្ញុំចេះអារឿងរៀបចំជាផ្នែកជាផ្នែកដុំតូចតូចមកពេលមកពេលហ្នឹងគឺដោយសារតែពេលខ្ញុំធ្វើការនៅភ្នំពេញហ្នឹងមានបងស្រីអ្នកធ្វើការហ្នឹងគាត់មានគ្រួសារមានកូនអញ្ចឹងទៅគាត់មកនិយាយពីរឿងការរៀបចំតុកតាក់ត្រីសាច់បន្លែអីនៅផ្ទះគាត់អញ្ចឹងទៅនៅកន្លែងធ្វើការហើយខ្ញុំធ្វើការមួយគាត់គឺខ្ញុំប្រកាសជាស្ដាប់លឺអញ្ចឹងខ្ញុំចាំខ្ញុំចាំទុកហើយពេលដែលខ្ញុំមកខ្ញុំជួបបញ្ហាហ្នឹងគឺខ្ញុំធ្វើតាមគាត់ទៅគឺស្រួលសម្រាប់ខ្ញុំដែរអញ្ចឹងណាហើយបងស្រីហ្នឹងគឺឥឡូវនេះខ្ញុំហៅតែអ្នកមីងទី13ទេនិយាយទៅឲ្យទៅពេលទៅពេលនៅធ្វើការជាមួយគាត់ពេលដែលគាត់ត្រូវការទិញអីវ៉ាអីវ៉ាន់ក្នុងផ្ទះបាយឬក៏គ្រឿងទេសអីហ្នឹងគឺដឹងតែគាត់បបួលខ្ញុំចេញទៅអាពេលម៉ោងបាយពេលម៉ោងធ្វើការហើយយើងសម្រាប់បាយថ្ងៃត្រង់ហ្នឹងគឺអត់ទាន់ញ៉ាំបាយទេមកវិញបាញ់ញ៉ាំឆ្លៀតទៅផ្សារសិនហើយភាគច្រើនគឺទៅផ្សារលាក់គីនឹងឯងគាត់ទៅទិញគ្រឿងទេសជួនកាលគាត់ទៅទិញឆ្នាំងទៅទិញខ្ទះអីអញ្ចឹងទៅហើយខ្ញុំរៀនពីគាត់បានច្រើនណាស់ព្រោះពេលគាត់ទៅទិញហ្នឹងគាត់ប្រាប់ពីរបៀបមើលអាណាទិញរបស់នេះត្រូវមើលកន្លែងណាទិញរបស់នេះត្រូវមើលមើលអីខ្លះអញ្ចឹងណានិយាយទៅខ្ញុំរៀនពីគាត់បានច្រើនខ្ញុំចង់អរគុណគាត់ដែរនិយាយទៅបានគាត់ហ្នឹងគឺខ្ញុំចេះរៀបចំទុកដាក់បន្លែត្រីសាច់ហ្នឹងតាមគាត់នឹងឯងហើយពេលដែលខ្ញុំចង់ទិញរបស់ប្រើក្នុងផ្ទះបាយគឺខ្ញុំតែងតែសួរគាត់ណាសួរនាំគាត់សុំយោបល់គាត់អញ្ចឹងទៅថាខ្ញុំគួរទិញរបស់ហ្នឹងនៅកន្លែងណាតម្លៃមិនដែរម៉ាក់អីស្រួលប្រើអញ្ចឹងហើយគាត់ប្រាប់មកយើងវិញហើយថាគួរទិញរបស់ហ្នឹងនៅកន្លែងណាហើយនៅម៉ាក់ណាល្អប្រើអីអញ្ចឹងទៅហើយមានពេលមួយហ្នឹងអ៊ំខ្ញុំនៅកពតហ្នឹងបានប្រើខ្ញុំហ្នឹងទិញចក្រានហ្គាសមួយឈុតពីពេញមកទាំងចក្រាននិងធុងហ្គាសអញ្ចឹងខ្ញុំក៏បានសុំឲ្យគាត់ហ្នឹងជួយជូនខ្ញុំទៅទិញចក្រានហ្គាសហ្នឹងហើយគាត់ជូនខ្ញុំទៅមែននិយាយទៅទិញមួយឈុតហ្មងទិញទាំងចក្រានទិញទាំងធុងដើម្បីផ្ញើមកកពតណានិយាយទៅពេលខ្ញុំធ្វើការមួយគាត់ខ្ញុំដឹងច្រើនរឿងចក្រានជើងឆ្នាំងឥឡូវនិយាយចុះនិយាយឡើងនេះខ្ញុំរៀបចំសាច់ខ្ញុំហើយហើយមានទាំងសាច់ស្លាយសាច់សម្រាប់ឆាហើយនិងសាច់ច្រាមសម្រាប់ស្ងោរស្ពៃកស្ពៃកញ្ញាញ់អីអញ្ចឹងទៅហើយអរគុណច្រើនសម្រាប់ការមកវីដេអូនេះដល់ចប់បើយល់ថាល្អកុំភ្លេចធ្វើទាំងអស់គ្នាអរគុណ bye bye.